អានេះចាត់ជាមនៅគៀត Farm ស្អាតទេសភាពកន្លែងនេះអេមកន្លែងនេះអេមវាភ្នំជុំវិញហ្មងបាទជាមគាត់ពាក្យច្រើនដាក់ជាតែ sensor ទេណាមើលខ្ញុំមើលនេះនេះជាមគាត់ដាក់ sensor ព្រោះធ្វើបែបនេះដើម្បីគាត់ control មួយ system គាត់ណាដើម្បីទាំងថាតើកុំឲ្យជាមនឹងដើររត់ឯណាមួយគាត់អាចដឹងពីតាមដានរឿងជំងឺតាមអីដឹងគាត់មាន database សម្រាប់គ្រប់គ្រងអានេះកន្លែងស្មៅនេះជាដំណាំស្មៅច្រើនក្បាលឬរាប់រយក្បាលអញ្ចឹងគ្រប់ជាមទាំងអស់គឺមានដាក់ដូច GPS អញ្ចឹងថ្ងៃ GPS ហ៎ Okay, this is great, this is great. ចឹងគៀត farm នេះនៅអមលៀងអមលៀងអាផ្លូវមួយបើវាមានពីរជំរើសយើងអាចមកតាមកំពង់ស្ពឺជ្រាវក៏បានផ្លូវទៅទឹកធ្លាក់ជ្រាវដែលយើងហៅអមលៀងមួយទៀតយើងអាចអឺមកតាមកំពង់ឆ្នាំងក៏បានដែរគាត់ថាអាហ្នឹងជាជំរើសរបស់លោកម្នាក់ហ្នឹងចឹងទៅនេះមានច្រើនព្រោះថាគៀត farm ល្បីគឺពិច្រើនមកមើលជាមជា sheep farm ចឹងមកដូចកន្លែងនេះដូចគេងនៅហ្នឹងគេងនៅហ្នឹងញ៉ាំនៅហ្នឹងជុះនៅហ្នឹង ព្រោះវាច្រើនដើមស្រួលជន់លេមួកជាមលើវារៀងហើយធម្មតាសត្វវាគេហៅថាតែងតែមានរុយរោមរុយតាមចឹងណាសត្វល្អិតណាបាទហឹមអូចឹងអានេះគាត់ដាំស្មៅគាត់ដាំស្មៅហើយគាត់វិញទៅគាត់ទៅណាវិញជាម where are you going? ទៅណា Where you going? ទៅហើយទៅហើយវាទៅណាវិញបងវាទៅណាវិញ ចង់ទៅនេះវា អូចង់រកគេងហ៎អូស្មាននេះហើយវាម៉ោង7:06ហើយអ្នកកងវិលគាត់ផ្លេចមើលគាត់ទៅគៀងគាត់អូមេដឹកនាំមកច្រើនណាស់តែមើលថាទៅវិញទៅវិញអត់តាន់ដល់ម៉ោងគេងទេតាន់ដល់ម៉ោងណាពូជាមនៅនេះមានប៉ុន្មានក្បាល150ក្បាលខ្ញុំឃើញដាក់ដូចជា GPS ពូឯនេះ បាទនេះដាក់ ដើម្បីអីពូ យើងដាក់ចាក់ឆ្នាំហ្នឹង អូដើម្បីគ្រប់គ្រងសុខភាពហ៎សុខភាពរបស់ជាមហើយទៅវិញទៅវិញខ្ញុំជួយដេញពូដែរហើយទៅវិញសិនទៅវិញសិនណាទៅវិញសិនតោះតោះអត់ទាន់ដល់ម៉ោងគេងទេទៅវិញភ្ញៀវមើលតាន់អស់ចិត្តយកជន់ជន់យកជន់ហ៎បងយកជន់ ខ្ញុំណានេះណាលើ បាទ លើក៏សុំនេះ បាទតោះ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 ទៅវិញទៅវិញតោះទៅញ៉ាំស្មៅទៅស៊ីស្មៅវិញទៅ มันក៏ព្រួយ បាទ ឆ្នាំទៅកន្លែងវា អ៊ំថា150ជាមបាទដឹងថាឈ្មោះប៉ុន្មានមេប៉ុន្មានទេអ៊ំ ដល់ឈ្មោះវាដាក់ជាមួយពីរទេដាក់ច្រើនទេ អញ្ចឹងហ៎អ៊ំហ៎បាទ ចេះជន់បតិមទាំង បាទចុះជាមភេច្រើនវាស៊ីស្មៅហ៎អូឈ្មោះនៅនោះមានទៀតអ៊ំហ៎ បាទអានោះហើយ Okay ចុះជាមវាស៊ីតែស្មៅដែលយើងដាំហ្នឹងហ៎អ៊ំហ៎ បាទ Okay បាទ ចុះអានេះយើងកាត់ដែរអ៊ំហ៎ អត់ទេវា រោមវាយើងអត់កាត់ទេហ៎ បាទវាលុបខ្លួនវា Okay អត់ទៅវិញទៅវិញចឹងអ៊ំគាត់ប្រាប់ថា មានឈ្មោលទៀតនៅដែលនៅនោះនៅរោងជាងនោះ okay ហើយអញ្ចឹងជាមនេះគឺភាគច្រើនគាត់វាស៊ីស្មៅស៊ីស្មៅហើយរោមភាគច្រើនរោមវាជ្រុះនេះរោមនេះវាជ្រុះតែពេលជាមនៅនេះសាំងអស់ហើយនេះនេះអញ្ចឹងវាជ្រុះតោះតោះ go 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 ជួយជួយដេញអ៊ំបន្តិចអូអញ្ចឹងដើម្បីគ្រប់គ្រងសុខភាពឈាមអីហើយនឹងដូចថាយើងចុះ attendant ណាជីអញ្ចឹងគេដាក់ GPS គ្រប់គ្រប់នៅតិចខាងស្ដាំបាទ okay ឥឡូវខ្ញុំបង្ហាញស្មៅតិចចំណីរបស់ជាមនេះស្មៅនេះស្មៅតែគាត់ដាំនេះបាទបាទអញ្ចឹងនៅនោះកន្លែងបើតាមអ៊ំមិញគាត់ប្រាប់ថាកន្លែងនេះកន្លែងពីច្រើនកន្លែងវាគេងអញ្ចឹងនៅនោះក៏មានជាមដែរអញ្ចឹងនេះសិតតែកន្លែងទីជាមដែលនេះដែលវាលេងណាបាទខ្ញុំមកដើរទៅវិញបន្តិចតែខ្ញុំទៅថតពីខាងនោះវិញឲ្យឃើញអញ្ចឹងកន្លែងនោះ